មិនតុងជូក្រមនត្រី hastag ben បកស្រាយក្រោយជួបរឿងអន្តរជាតិថ្ងៃសង្គ្រាមវិទ្យាល័យព្រះសីហនុគណៈលោកនបបៃរិទ្ធនិងតារាជំនាញ rap vanda បានលើកឡើងចាំចាំបែបនេះទស្សនវិកជននិងអ្នកគាំទ្រពិតជាមានការចាប់អារម្មណ៍បន្ទាប់ពីមានការចែករំលែកពពាន់ទិន្នន័យរឿងហ៊ុចចិតមួយរវាងក្រម hastag ben ជាមួយនឹងគណៈកម្មការគ្រប់គ្រងសាលានៅក្នុងថ្ងៃអបអរសង្គ្រាម បច្ចុប្បន្នព្រះសីហនុខេត្តកំពង់ចាមគណៈក្រុមនេះកំពុងលេងសកសក់ក៏ត្រូវបានបញ្ឈប់ទាំងកណ្ដាលទីតែម្ដងតាមប្រពုហុបានឲ្យដឹងថាមូលហេតុគឺក្រុម Hastek Ben សម្រាប់ឈប់លេងនិងចោះចាញ់ពីលឺឆាកភ្លាមភ្លាមដោយសារទៅពួកគេមានការអនចិត្តជាមួយនឹងគណៈកົບក្រឹងសាលាដែលបាននិយាយកាត់សង្វាក់ដើម្បីសុំឲ្យមានការចាក់ធំបាស់ចំនួនវិញពលគឺចង់ឲ្យសិស្សបានរំសុបាយគ្រប់គ្នា ប៉ុន្តែព្រិមៗនោះដែរក្រុមខាងលើក៏បានបញ្ឈប់សកម្មភាពរបស់ខ្លួនចាត់ស្ដိုင်းនៅលើទំព័រ Facebook របស់ក្រុម #band បានបង្ហោះពីខ្លឹមសារភ្ជាប់ជាមួយនឹងវីដេអូដូចថានាតម្លៃសិល្បៈពួកខ្ញុំអត់ខាងទេតែខ្ញុំអស់សំណោចតែខ្លួនលោកជាគណៈគ្រប់គ្រងមួយនោះដែរតើបើជាខ្វះសិលធម៌ក្នុងការរស់នៅទៅវិញ ក្រមមួយទៀតក្រុមកន្លើកបាញ់ចេញវីដេអូមួយទៀតដែលបកស្រាយថាសម្រាប់ហេតុផលដែលធ្វើឲ្យក្រុមរបស់លោកឈប់ទាំងកណ្ដាលទីគឺដោយសារតែកំពុងលេងទៅតដល់បទទី2ក៏ស្រាប់តែនាយកសាលាបានស្នើឲ្យបិទឈប់ដំណឹងក្រុម hashtag band បានបញ្ជាក់ថានេះហើយជាមូលហេតុដែលធ្វើឲ្យពួកខ្ញុំអន់ចិត្តព្រោះថាខាងអ្នកគ្រប់គ្រងសាលាហាក់មិនឲ្យតម្លៃពួកខ្ញុំ ទៅពួកខ្ញុំក៏សម្រាប់ចប់ពិលឆាដូច្នេះហើយសូមចិត្តបងប្អូនកុំគិតថាពួកខ្ញុំខ្វះសជីវធមខ្វះសុលធមហើយមានយ៉ាងវិញទៀតបើតាមគម្រោងគឺពួកយើងត្រូវលេងរហូតដល់ទៅ6បတ်ឯណោះនៅក្នុងគណៈវិទិសិក្ខានេះក្រុមនេះក៏បានអរគុណចំពោះអ្នកគាំទ្រផងដែរដライបាងៀកមកកັນអ្នកប្រប្រាស់បណ្ដាញសង្គមវិញ ក៏ផ្ទុះការបាញិច្ចជុំវិញបញ្ហានេះគណៈមានការរិះគន់ជាច្រើនទៅលើគណៈគ្រប់គ្រងខាងលើថាខ្វះសិលធម៌ក្នុងនោះដែរក៏មានតារាចម្រៀងណបបៃរិទ្ធក៏បានចូលទៅបញ្ចេញមតិថាអត់មានសិលធម៌សោះតែម្ដងបើខ្លាយសេះមិនបានរំធងបាស់អញ្ជើញគ្នាមកជិះដំបីអវ័យឆ្ងល់ដែរមិនចាក់បាស់រំតែម្ដងទៅនាយីប្រណាងគ្នាអ្នកជិះមើលតែសង្គ្រាមប៉ះហីហើយដែលឡែកសម្រាប់លោកវណ្ដានេះវិញក៏បានលើកឡើងយ៉ាងคล័យថា គុំបានឋានៈនឹងអីអាក្រក់ម្ល៉េះទោះជាយ៉ាងណារហូតមកដល់ពេលនេះគីនៅមិនទាន់ឃើញមានការជិះមុខបំភ្លឺពីខាងសាឡាណឡើយទេ។